ពូទ្រពនិយាយតាំងពីពូនៅធ្វើនយោបាយពូនិយាយថាទោះបីជាអ្នកឃើញគេធ្វើអ្វីមួយនិយាយក៏ដោយសកម្មភាពតាមកាយក៏ដោយអ្នកឃើញគេធ្វើទៅក្នុងអារម្មណ៍អ្នកនឹកឃើញថាខុសអំពើនឹងខុសទោះបីជាខុសយ៉ាងណាក៏ដោយអ្នកត្រូវផ្ដល់ឱកាសឲ្យអ្នកខុសហ្នឹងគឺបកស្រាយទី1គឺផ្ដល់ឱកាសឲ្យខ្លួនឯងបានយល់ការពិតទី2គឺជាសិលធម៌ដែលយើងជាមនុស្សត្រូវមានចំពោះគ្នាយើងត្រូវទុកឲ្យគេនិយាយមើលដើម្បីឲ្យយើងបានដឹងការពិតនោះផងហើយដើម្បីឲ្យមានសិលធម៌ចំពោះគេជួនកាលយើងមិនដឹងរឿងគេច្បាស់លាស់យើងជាតថានេះអញ្ចឹងមិនពូថាទោះបីជាយើងមើលឃើញគេធ្វើហ្នឹងយើងគិតថាខុស 100% ដូចឃើញគេស៊ីអាចស៊ីអាចឯងខុសយើងក្លែងឃើញស៊ីអាចឯងយើងថាខុសហើយយើងថាខុសក្នុងចិត្តយើងគិតថាខុសប៉ុន្តែវាមិនយល់ថាហេតុអីមិនស៊ីអាចអញ្ចឹងយល់អត់អញ្ចឹងយើងត្រូវប្រើឱកាសឲ្យខ្លួនយើងបានយល់ការពិតយល់អត់ដល់ពេលយើងទៅសួរវាថាថាមិនស៊ីអាចហ្នឹងវាថាណក់គេភ្ជុងកំភ្លើងភ្ជុងក្បាលម៉ែខ្ញុំណក់បខំមកខ្ញុំស៊ីអាចហ្នឹងកតុយភ្នែកខ្ញុំចេះលួចមើលទៅណក់តែខ្ញុំមិនព្រមស៊ីអាចហ្នឹងទេគេបាញ់ម៉ែខ្ញុំណក់អត់ណក់បាញ់យើងដឹងតែការពិតរឿងខុសឬត្រូវវាមិនមែនទង្វើរបស់គេនឹងទេគឺហេតុអីបានធ្វើទង្វើនឹងអាហេតុនោះបានព្រឺត្រូវគេមិនសងលុយយើងវាហេតុអីដល់ពេលគេនិយាយហេតុទៅយើងត្រូវស្ដាប់គេដោយស្មោះត្រង់ព្រោះនឹកឃើញដល់វិញ្ញាណមើលនឹកឃើញដល់ដល់កម្មផលមើលកម្មបង្កើតលោកីកម្មអត់បានបង្កើតមនុស្សទេបង្កើតអត្តាទេកម្មបង្កើតតែវិញ្ញាណអញ្ចឹងមូលហេតុខាងដើមគឺយើងអត់មែនមនុស្សទេមនុស្សគឺអត្តាយើងគឺមនុស្សអនត្តាយើងគឺជារបស់មួយដែលមានវិញ្ញាណយើងមិនមនុស្សទេឬគល់វាពីក្នុងមកឲ្យតែនឹកឃើញកម្មបង្កើតលោកីនឹកឃើញអត់មនុស្សទេគឺអនត្តាជារបស់មួយដែលមានវិញ្ញាណត្រូវរស់ឲ្យស្របនឹងធម្មជាតិកម្មបង្កើតលោកីនឹងណារស់មិនស្របនឹងកម្មមែនគេទេហិនហោចណាអាតួនោះអាណារស់មិនស្របនឹងកម្មអានោះហិនហោចយល់ទេលោកីមើលឃើញនឹងភ្នែកយើងឃើញថាគេហិនហោចប៉ុន្តែចេតនាពីណាហិនហោចយើងនោះហិនហោចគេនឹងគេលេងប្រឡំចឹងប្រឡំឲ្យឃើញយើងឃើញលោកីទៅឃើញគេហិនហោចមាត់គេផ្លឹបផ្លឹបផ្លឹបថាគេចេះចេះចេះថាគេហិនហោចយល់ទេប៉ុន្តែខាងក្នុងចេតនាមូកម្មទុកយល់ទេប៉ុន្តែដល់ពេលវិញ្ញាណនឹងវាវិចាស់ខ្លាមែនតែនលែងគិតពីរឿងមូកម្មទុកឬមុនមូកម្មទុកគិតពីរឿងខុសរឿងត្រូវ
វាធ្វើមិនកើតហ្មងមិនខ្លាចមូកម្មទុកខ្លាចទៅសោយកម្មនឹងនរកទេយើងធ្វើវាមិនកើតហ្មងវិញ្ញាណវាចាស់ខ្លាធ្វើអញ្ចឹងធ្វើលើគេមិនកើតទេអានោះដល់កំណត់ទៅយល់ទេដល់កំណត់ទៅមនសិការគឺធ្វើវាមិនកើតបើណាធ្វើអីក៏ដោយត្រូវនឹកឃើញដល់កម្មកើតលោកីកម្មកម្មផលរស់នៅស្របកម្មផលនោះកម្មវាមិនបានបង្កើតអត្តាទេហេអានេះកម្មវាបង្កើតតែមនុស្សមនុស្សអនត្តាយល់ទេអញ្ចឹងមនុស្សគឺជារបស់មួយដែលមានវិញ្ញាណនឹងគឺយើងត្រូវរស់ឲ្យស្របនឹងអានឹងហើយតួណាដែលមិនស្របនឹងអានឹងគឺតួនោះអ្នកសោកម្មយល់ទេនឹកឃើញដល់កាស៊ីអូមើលកាស៊ីអូណាបុកលេខខុសកាស៊ីអូនោះគេក្បត់ចោលធុងសំរាមយល់ទេកាស៊ីអូណាបុកហេតផលខុសវិជាខុសការងារខុសអាកាស៊ីអូនោះគេក្បត់ចោលធុងសំរាមយល់ទេយើងជាតួកាស៊ីអូនេះដឹងដោយបោកហេតផលបោកហេតផលឃើញគេស៊ីអាចអញ្ចឹងថាគេត្មងត្រូវទុកឱកាសគេឲ្យគេនិយាយត្រូវសួរគេឲ្យដឹងការពិតយល់ទេហ្គេមវគ្គហ្នឹងគឺអញ្ចឹងប្រឡងបញ្ចប់ហ្នឹងហ្គេមវគ្គហ្នឹងគឺអញ្ចឹងទុកឱកាសអខឹមវាសានិយាយដើម្បីឲ្យយើងបានដឹងការពិតថាម៉េចបានថាខ្លួនឯងព្រមរសារលោកហើយម៉េចបានបានឈានហើយមិនបានឈានចុងហើយល្មិចថាទឹកលេចលោកហើយមិនលេចចុងអត់ទុកឱកាសគេនិយាយអត់ស្អប់ផាត់ផលគេអឺទឹកលេចលោកមកងាប់អស់គេប្រឡងអានឹងសត្វណាដែលដឹងដោយធ្វើមនុស្សគឺដឹងដោយគិតហេតុផលរួចខ្លួនរួចមានសិលធម៌មានអីត្រឹមត្រូវអើពេលទឹកលិចមកសត្វមានសិលនោះយល់ទេហើយសត្វណាដែលមិនស្ដាប់ផែផលគេទេអូតោគេមកប្រើប្រើប្រើអូចេះទៅនៅផ្ទះមិនទៅនៅនឹងទេទៅនៅផ្ទះយល់ទេកម្មវិធីហ្គេមគេប្រឡងវគ្គហ្នឹងវគ្គបញ្ចប់វិញ្ញាសាគឺអាហ្នឹងយល់ទេប្រឡងវគ្គបញ្ចប់ប៉ុន្តែហ្គេមធំវាវគ្គហ្នឹងគឺវគ្គអ្នកមានបុណ្យចុះមកពីព្រំមកជួយមនុស្សកំណើតខ្ញុំទាំងមូលយល់ទេវគ្គអ្នកមានបុណ្យចុះមកជួយមនុស្សតួធំនៅណែមិនតួធំនៅកាន់រដ្ឋាភិបាលទេយល់ទេតួធំនៅណែគឺហើយមើលនឹងទ្វារភ្នែកឃើញក្នុងធំយល់ទេហើយនឹកឃើញហើយមើលហើយជាខ្សែវិញ្ញាណខ្សែវិញ្ញាណអត់មានភ្នែកទេយល់ទេភ្នែកនៅលើសបកទេសបកមិនមែនហែងទេដាច់សកាយតតិយល់ទេនៅសល់តែឧបាទានទេផ្លូវអារម្មណ៍ផ្លូវគិតគឺដាច់ហើយដាច់តតិយល់ទេវាកាយកុសលវាកាយធ្វើឧបាទានណាយល់ទេប៉ះប៉ាំងទៅមិនឈឺមិនឈឺមិនថាអាណាអីអញអាណាគប់អញយល់ទេយើងក៏ឧបាទានដែរយល់ទេប៉ុន្តែយើងដាច់ផ្លូវអារម្មណ៍គិតយល់ទេយើងដាច់សកាយយតិថិ
អាពួកវាគឺឧបទានក៏ឧបទានអតិថិក៏ក៏ក៏ប្រកាន់ថាកាយនឹងជាខ្លួនប្រកាន់ថ្នាក់តថិមិនប្រកាន់ថាឧបទានទេសកាយតថិហើយតាំងវានិយាយថាខ្ញុំសង្ហើយរៀនលះកាយនឹងមិនមែនខ្លួនទេរៀនលះតែចេញមករៀនលះគឺខុសយល់ទេគឺវិញ្ញាណជាយើងវិញ្ញាណជាសត្វអនត្តាឲ្យតែព័ត៌មានការគិតនោះបានជាសញ្ញាឲ្យតែសញ្ញានៃការគិតនោះឲ្យតែព័ត៌មាននោះធ្លាក់ទៅដល់ខ្សែវិញ្ញាណវិញ្ញាណឈប់ធ្វើឯងមិនបាច់ទៅរៀនលះទេយល់ទេឲ្យតែរៀនលះនឹងយើងត្រូវគិតដឹងភ្លាមអានេះអត្តាយល់ទេបើវិញ្ញាណគឺថាគិតឲ្យតែព័ត៌មាននៃការគិតហ្នឹងអានេះខុសនេះត្រូវនេះខុសនេះត្រូវឲ្យតែដឹងដល់ខ្សែវិញ្ញាណហ្នឹងវិញ្ញាណដឹងខុសដឹងត្រូវហើយយល់ទេមានតែចាំបាច់រៀនលះហើយយល់ទេឲ្យតែគិតឲ្យតែគិតឲ្យបានព័ត៌មានដល់ខ្សែវិញ្ញាណប៉ុន្តែមនុស្សមិនហ៊ានលូកគិតទេម៉ាស់គេម៉ាស់គេអីក្នុងបន្ទប់ម្នាក់ឯងនោះយល់ទេមិនហ៊ានលូកទេមិនហ៊ានលូកគិតពីរឿងកំហុសខ្លួនទេអារម្មណ៍អញវានៅ standby នៅអារម្មណ៍នោះយល់ទេអត់ហ៊ានលូកគិតទេប៉ិនគេអ្នកដតីគេគិតពីយើងគេយល់យើងថាយើងវាចេះវាចោះយើងគ្រាន់តែមិនចង់ឮគេនិយាយទេប៉ិនតាមពិតគេគិតពីយើងនោះហើយហើយយើងអត់គិតពីខ្លួនយើងទេយល់ទេរឿងអីក៏ដោយត្រូវគិតឲ្យយល់រឿងនោះហើយបើគិតមិនយល់ទេត្រូវទុកឱកាសគេនិយាយដើម្បីឲ្យយើងប្រើឱកាសខ្លួនយើងនេះបានយល់រឿងនឹងយើងជាមនុស្សអញ្ចឹងបានខ្ញុំនិយាយថាអ្នកក្បាលអញឃ្លាំងទុករឿងពិតយល់ទេគឺថាព័ត៌មានទៅជុះតាមអញ្ចឹងខ្នល់នោះសង្ហើយស្អីអីអញមិនមើលទេក្បាលអញមិនសម្រាប់ទុករឿងចុងទេកសែតចុះមកបកាច់បខូចខឹមវាសនានោះមិនខូចខឹមវាសនាទេណាខូចអ្នកមើលនោះទុកតពន់មានមិនពិតឲ្យតែគេសួរពីខឹមវាសនាបោកបោកមកសត្វតពន់មានមិនពិតខូចខឹមវាសនាខូចពីណាខូចខ្លួនឯងនោះយល់ទេមនុស្សវាច្រឡំវាស្មានលោកីពិតទៅវាត្រូវគិតពីខាងក្នុងគិតឲ្យស្អាតពីខាងក្នុងកុំឲ្យវាខុសហ្គេមនឹងគេលេងអញ្ចឹងគឺប្រឡំមនុស្សរាល់ថ្ងៃនឹងបាត់ពីខាងក្រៅបាត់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 បាំងពីខាងក្រៅស្រឡាញ់កិត្តិយសមានកិត្តិយសមកពីណាមនុស្សមិនមានកិត្តិយសអាតាមានកិត្តិយសយល់ទេយើងរបស់មួយដែលមានវិញ្ញាណហ្នឹងគេទុកមកលេងហ្គេមគេហ្នឹងហ្គេមដោះកងទុកឬដល់ពេលយើងដោះតថៈរួចហើយហ្គេមប្រតិកម្មនឹងភាសាយល់ទេយើងគេទុកមកលេងហ្គេមគេហ្នឹងមនុស្សអនត្តាដែលខ្ញុំថាមិនមែនមនុស្សនោះគឺមិនមែនអត្តាមិនមែនមនុស្សមែនតែនទេតួអង្គហ្គេមគេទេរាល់ថ្ងៃមនុស្សថាមិនមែនតួអង្គហ្គេមគេទេមនុស្សមែនតែនបញ្ហាហ្នឹងហែងយល់សពហើយហែងគិតដឹងថាហ្នឹងយល់សពទេមិនត្រូវយល់តែកម្មបកាលោកីមែនកម្មគឺជាកម្លាំងលោកីជាធៀបយល់ទេហើយកម្មនោះជាអ្នកបង្កើតលោកីអាខាងក្នុងជាកម្លាំងអាខាងក្រៅជាធៀប
បើអាងក្រៅហើយដឹងជាធាតហើយអាខាងក្នុងគិតឃើញថាធាតដែរទៅហ៎ផ្លើអារម្មណ៍ខុសហ៎លេងហ្គេមមិញបានហ្គេមគេហ្គេមគិតហេតុផលហើយលេងមិញបានគិតហេតុផលហេតុគឺកម្មផលគឺលោកីដល់ហើយលេងទៅពីផលមុនយល់ហ៎ផលហើយឃើញហើយឃើញដឹងជាធាតកងទុកទី7ដឹងជាធាតយល់ហ៎ដឹងខុសការពិតហើយហូរចូលទៅគិតវិញយកអាមិនពិតទៅគិតងាប់បដើយល់ហ៎យកអាមិនពិតធ្វើពិតហូរចូលទៅគិតយល់ហ៎អញ្ចឹងបានត្រូវតខ្សែអារម្មណ៍តពីកងទុកទី7ទៅកងទុកទី3យល់ហ៎ដើម្បីឲ្យខាងក្នុងហូរមកមុនហូរជាអារម្មណ៍ត្រូវដល់ត្រូវឃើញលោកីអញ្ចឹងយើងនិយាយទៅនិយាយទៅផ្លើអារម្មណ៍យើងត្រូវហើយយល់យកទៅគិតមិនយកធៀបទៅគិតវិញទេគឺថានិយាយធៀបដែរបើគិតហេតុផលបានយកទៅគឺថាយើងមិនបាច់គិតទេអារម្មណ៍យើងឲ្យដឹងត្រូវហ្មងពួកខ្សែអារម្មណ៍ហ្នឹងយើងតត្រូវហើយមិនងាយទេណាមិនងាយពីណាតបានខ្សែអារម្មណ៍ត្រូវមួយណាតល់ជួបពុទ្ធណាហើយស្អាប់ធយល់ទៀតមិនងាយទេផ្លើអារម្មណ៍ត្រូវអាថាងគឺកម្យអង្គទី1ផ្លូវអារម្មណ៍ត្រូវសមាទិដ្ឋិយល់ទេជាអង្គទី1នៃត្រូវទាំងអស់ត្រូវទាំងអស់8យល់ទេបើអត់មានអាត្រូវទី1នឹងទេអត់ទាំងអស់រហូតដល់សមាធិសមាធិអត់ត្រូវទាំងអស់អត់មានសិលអត់សមាវិជ្ជាសមាអាជីវៈក៏អត់សមាកម្មន្តក៏អត់សមាវិយមៈក៏អត់ស្រួលគិតបើដូចបុត្រវងបើដូចសានសុជាអីអានឹងកុសលអានឹងអកុសលចែកតបុត្រវងថាយល់ទេខ្ញុំធ្វើអញ្ចេះកុសលហ្នឹងកុសលអានេះមហាកុសលអានេះកុសលទូចទូចរៀងបោរៀងមិនសូវធំឯងមិនមហាកុសលឯងអានេះកុសលរៀងរបបអានេះកូនកុសលអានេះកូនញៀបអើយចែកតលោកគូថាមហាកុសលអានេះកុសលប៉ោវារៀងធំមិនដល់មហាទេអានេះទូចញីអានេះទូចញាបគឺថាចែកតគូថាហ្មងនឹកម៉ែនឹកឪអានឹងអីអូនឹកម៉ែនឹកឪអានឹងអកុសលចិត្តម៉ែឪស្លាប់ទៅបាត់ហើយយើងចេះនឹកម៉ែឪពេកអានឹងចិត្តជាប់ជាប់អកុសលចិត្តអាខ្ជាថាឃើញឲ្យតែផ្លូវអារម្មណ៍ត្រូវយល់ហ៎ហើយគិតអីគិតទៅស្រួលគិតទេអានឹងបានហើយគិតខ្លួនណាញ់បានយល់ហ៎ដល់ពេលវានោះអត់មានផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ខុសអីផងដល់ពេលអញ្ចឹងរឿងអីទាំងអស់ត្រូវស្រួលគ្រូស្រាច់ទៅលោកគ្រូអាកាត់លោកគ្រូនឹងផែងអង្គុយនៅឋានរក់ដល់ពេលហែងចុះទៅរក់ទៅលោកគ្រូនឹងអ្នកគួយនឹងអីកូនសិស្សខ្ញុំឯងកូនសិស្សខ្ញុំឯងមីមួយនឹងបានធ្វើមហាកុសលអត់ឆ្ងល់អត់ថាអូតាកុសលមហាកុសលអីហ្នឹងពីណាអ្នកគិតនោះឲ្យផលយ៉ាងម៉េចនោះអត់មានគិតទេបើគិតឃើញឲ្យវាមិនតាន់ម្ដងកុសលម្ដងអកុសលទេឲ្យមិនតាន់ទេហើយតែនិយាយឯងមួយប្រវាក់គិតយ៉ាងណាមកមនុស្សទាំងអស់ក្នុងលោកងាប់ហ៎ផ្លូវអារម្មណ៍ខុសគឺមនោទុច្ចរិតរហូតភាសាវេទនាតណ្ហាព្រោះ
ច្រឡំថាខ្លួនឯងជាសត្វយល់ទេដឹងថាខ្លួនឯងជារបស់មួយដែលមានវិញ្ញាណមកលេងហ្គេមដោះកងទុកនៅពេលដែលមិនទាន់ដោះកងទុកទេរស់នៅក្នុងលោកិយចិត្តហ្គេមនេះជាហ្គេមប្រតិកម្មនឹងភាសាប្រតិកម្មនឹងបញ្ហាគិតឲ្យយល់ពីបញ្ហានឹងហើយប្រតិកម្មនឹងមិនមែនប្រតិកម្មជាសកម្មភាពតាមកាយឬវាចាទេប្រតិកម្មផ្លូវចិត្តយល់ទេគិតទៅហើយប្រតិកម្មផ្លូវចិត្តអូវាចេះអូវាចេះមិនទាន់ធ្វើទេអាតាមផ្លូវកាយនឹងគួរធ្វើបានធ្វើគួរនិយាយបាននិយាយប៉ុន្តែប្រតិកម្មផ្លូវចិត្តមុនអាប្រតិកម្មផ្លូវចិត្តនឹងប្រយ័ត្នខុសយល់ទេអនុមូកម្មទុកផ្លូវអារម្មណ៍ខុសយល់ទេដល់ពេលផ្លូវអារម្មណ៍ត្រូវអនុមូកម្មផងមានអីមូរស់ក្នុងលោកីទៅរហូតគ្មានមូកម្មនេះទុកទេគ្មានសោកម្មនេះទេយល់ទេបើកលងផ្លូវអារម្មណ៍ត្រូវហើយណារស់នៅក្នុងលោកីហ្នឹងតាមចិត្តគឺថាពេលណាចង់ចេញចាក់កងទុកចេញទៅទៅចាំនៅសុទិវាមុនសិនទៅមានតែមួយឋាននឹងគត់សត្វដែលស្ដាប់ធម៌យល់បានសមាទិដ្ឋិអរិយបុគ្គលមានតែមួយឋាននឹងគត់សុទិវានឹងតែមួយឋាននឹងគត់ហើយពេលដែលព្រះសម្មាសម្ពុទ្ធមកចុះចាប់ទៀតទៅជួបហើយព្រោះព្រះសម្មាសម្ពុទ្ធដើរលើមគ្គដែរតើចុះចាប់ទៀតគឺដឹងតែជួបហើយព្រោះឯងដើរលើមគ្គដូចគ្នាយល់ទេប្រពុតដើរលើមាក់ដែរផ្លូវអារម្មណ៍លើមាក់អញ្ចឹងចុះចាប់ជាតិទៅអរហន្តបត្តិបើគ្មានការងារធ្វើបើថាចង់មកមនុស្សមកតឯងនោះដឹងមកទៅអីយល់ទេដឹងមកទៅអីមកស៊ីប៊ឺហ្គឺមកងាប់ឥឡូវមកប៉ះសង្គមអយុត្តិធម៌មកអត់មើលកាលខំវាសនាព្រមរសាលោកចុះមើលកាលអត់មើលកាលងាប់ឥឡូវយល់ទេមកទៅអីមកស៊ីប៊ឺហ្គឺយើងឃ្លានណាយើងចង់ស៊ីតកាមភពទេដល់ពេលព្រំហើយសោតិវិមព្រំសោតិវិមមានស៊ីអីតាត់អត់ស៊ីហ្នឹងតាត់រូបភពហ្នឹងដល់ពេលអញ្ចឹងអត់ដឹងឃ្លានមិនផងអត់ដឹងឆ្ងាញ់មិនផងយល់ទេហើយជាប់កាមភពទីឡាហ៊ីកាត់ទៅព្រំនឹងអត់ឆ្ងាញ់ទេណាជាប់អានឹងទីឡាអានឹងផែសត្វនេះសត្វវាជាប់ប្រភេទណាដល់ពេលអញ្ចឹងហើយវាទៅគ្រីវវាមិនព្រមដល់ពេលគ្រីវហើយថាដល់គ្រីវស្រួលគ្រីវយូរហេសត្វព្រំស្មានតែគេចង់កាត់ជាមនុស្សអីអាយុខ្លីក៏ខ្លីធូរច្រើនក៏ច្រើនអូយតាអាយុ40ហ្នឹងចាប់ដើមឈឺហើយអាយុខ្លីហើយស្រឡាញ់មនុស្សអត់ចង់កើតទៅណាទេងាប់ជាប់ភពខ្លួនឯងយល់ទេគេព្រមនោះអាយុគេ 64,000 ផែនដីនោះនឹងគេស្រឡាញ់របស់គេប៉ុណ្ណាហើយឯងអាយុ100ឆ្នាំដល់ផងហើយឲ្យតា40ឈឺអាយុ100ឆ្នាំប៉ុន40ចាប់ដើមនេះនេះនេះចុកចកេះចុកខ្នងហ៎យល់ទេគឺថាអត់ចេះគិតជុលការពិតឲ្យដឹងថានេះមិនថានោះមិនព្រោះអីបានត្រូវគិតឲ្យដឹងថានេះមិនថានោះមិនថាព្រោះតែហែងនោះហែងវល់ក្នុងវដ្តសង្សារយល់ទេ
ហើយចង់ទៅម៉េចហើយចង់ទៅមើលមើលពីរឿងតែអាមេរិកក៏មើលមិនបានផងមើលមិនបានអស់ទេមើលអាមេរិកនៅអង់គ្លេសមើលអង់គ្លេសនៅអេស្ប៉ាញមើលអស់ទេតើតាគិតយល់អូឋានរុមិនឋានព្រំមិនឋានស្អីស្អីនោះមិនយល់ទេពូទះឯងធំហ៎វិលវត្តសង្សារយល់ទេដឹងដោយការគិតយល់បើដឹងដោយភ្នែកទៅមើលអស់ទេមើលអាមេរិកនៅអង់គ្លេសមើលអង់គ្លេសនៅអេស្ប៉ាញមើលអេស្ប៉ាញនៅអ៊ុយក្រែនមើលអស់ទេតើគិតយល់យល់ទេអញ្ចឹងមិនថាហ្គេមនេះគឺហ្គេមបញ្ញាមែនជាហ្គេមគិតយល់គិតហេតុផលយល់ហើយប្រតិកម្មទៅនឹងភាសាដើម្បីគិតយល់បានវាតើតាផ្លូវអារម្មណ៍ត្រូវយល់ទេតាផ្លូវអារម្មណ៍ខុសគិតអត់យល់ទេគិតអត់យល់ទេគឺគិតបានតែប្រយោជន៍គិតថាធ្វើម៉េចឲ្យបានប្រយោជន៍ស៊ីខ្លាញ់ងាប់រួមភេទអាហ្នឹងអត់ដែរជាអារម្មណ៍អត់ដែរយល់ទេយាយចង់ធ្វើបន់ឡើងឋានសួគ៌អីក្នុងអារម្មណ៍ហ្នឹងហ៎យល់ទេយើងជាវិញ្ញាណពេលឯងស្ដាប់ហើយស្ដាប់ព្រោះចង់ដឹងខុសឬត្រូវចង់ដឹងវិលមិចលមិចចង់យល់ចង់ចេះចង់ដឹងចេះស្ដាប់ផ្លាច់ធ្លាក់នោះនេះមានអ្នកមកហ្នឹងអាកូនហៅម៉ែមកហើយម៉ែហ្នឹងក៏មកស្ដាប់មើលទឹកលិចលោកអីគាត់មើលចកាហ្នឹងចុះឡើងចុះឡើងមើលគ្នាធ្វើគេហ្នឹងគេប្រភ្លឺយ៉ាងគាត់ហ្នឹងគាត់ចេះណាគាត់ដើរមើលភ្នែកគាត់ត្រលីត្រិនមើលលិចមើលកើតស្ដាប់អញ្ចឹងគ្មានដឹងរឿងអញនិយាយអីទេហើយគ្មានដឹងចិត្តពូទេមើលភាសានឹងហើយវាត្រូវឲ្យដឹងភាសានឹងថាយ៉ាងម៉េចបានពូនឹងចំណាយលុយច្រើនមែនណោះយល់ទេហើយគាត់ប្រឹងនិយាយផឹកងាយផឹកងាយហ្នឹងគិតឲ្យដឹងចិត្តគាត់ហ្នឹងយើងជាមនុស្សឲ្យដឹងគ្រប់រឿងតោះមិននៅក្នុងឆ្កាយគ្មានដឹងឡើយមើលលិចមើលកាត់រោប្រយោជន៍មើលតែទឹកម្លេចលោកទៅវិញមើលតែរៀងស្រួលអីមកវិញកូនថាអីស្រួលអ្នកមានបនមកទៀតអង្គុយទៀតចុះឡើងត្រង់ផ្លែជ្រីនោះយាយឯងទុកកតិភពហ្មងតើទៅវិញមានបានកាយទេរកតែប្រយោជន៍អានោះអត់ដែរនាងមួយនោះប្រាប់ថាអពុកខ្ញុំនៅពេទ្យគាត់ឈឺគាត់ស្ដាប់ពូទាំងអស់គាត់ថាពូនិយាយត្រូវប៉ុន្តែគាត់ខុសមួយខុសគាត់ទទួលយកមិនបានត្រង់អានថាធ្វើបន់បានបន់ហ្នឹងគាត់ខំផឹងស្ដាប់ហ្នឹងគឺខ្ញុំថាក្មួយហើយប្រាប់គាត់ឲ្យឈប់ស្ដាប់ទៅពូគាត់ស្ដាប់ចង់បានបន់គាត់ថាមនុស្សគេចង់បានបន់ចូលធម្មតាទៅបើមនុស្សវាធម្មតាចង់ហើយប៉ុន្តែមិនមនុស្សយល់ទេបើមនុស្សចង់បានបន់ធម្មតាចង់ហើយប៉ុន្តែប្រវត្តិថាអនាតាគ្មានទេយល់ទេឲ្យតែរស់នៅដឹងខោដឹងត្រូវទៅវាទៅលើអីយល់ទេអានិសង្ឃមានហើយអានិសង្ឃមិនមែនជារបស់ដែលយើងប្រាថ្នាទេយល់ទេប៉ុន្តែយើងធ្វើអត់ប្រាថ្នានោះយើងគិតទៅពីធ្វើល្អយើងគិតទៅពីខុសពីត្រូវយើងធ្វើទៅនោះវាមានអានិសង្ឃមកដល់ហ្មងយល់ទេអញ្ចឹងមកហៅអានិសង្ឃយាផលអមវាមិនមែនជាចេតនាដែលយើងចង់ទៅរកអានិសង្ឃនោះទេប៉ុន្តែធ្វើទៅវាមានផលអមនឹងហ្មងយល់ទេដោយព្រមរសារលោកថ្ងៃអានិសង្ឃវាមកពេញពីអញ្ចឹងប៉ុន្តែមិនធ្វើតម្រង់អានិសង្ឃទេ
អញជួយលុយឲ្យអស់ផែមលៀននេះយ៉ាងហើយជួយទៅម្ដែលបានទៅចុកកសែតទៅផុសក្នុង Facebook អីអីណាចុះចៃចំណោចុះចៃអីជួយប៉ុណ្ណាជួយប៉ុណ្ណោះម្ដែលបានផងយល់ទេអញថាជួយមនុស្សជួយចង់បានបុណ្យមិនស្គួតយល់ទេវាអត់មានអត់មានសត្វយល់ទេយើងជារបស់មួយដែលមានវិញ្ញាណវិញ្ញាណទុកគិតដឹងខុសត្រូវហើយចុះមកគ្នាអត់ហើយជួយគ្នាទេយល់ទេទៅជួយចង់បានបុណ្យមិនទីជួយគឺជួយឃើញគ្នាអត់ទេទៅជួយចង់បានមិនម៉ែឯងធ្វើប្រាំចុងអីម៉ែឯងស្គួតនោះមិនសត្វអីណាយល់ទេមិនអត្តាណាសត្វហ្នឹងគឺអត្តាសត្វអនត្តាយល់ទេរបស់មួយដែលមានវិញ្ញាណគិតមើលឃើញគេក្រឃើញអីជួយទៅជួយចង់បានមិនមិនយល់ទេគាត់ថាគាត់ទទួលយកមិនបានតែហ្នឹងគឺថាគេធ្វើអីគេចង់បានបុណ្យចុងហីហើយគាត់ថាធ្វើឲ្យបានបុណ្យមកពីគាត់នៅជាប់អត្តានោះតែជាប់អត្តាផ្លូវអារម្មណ៍ខុសផ្លូវអារម្មណ៍ខុសមិនយល់ស្ដាប់នោះគឺថាគាត់ភ័យរាញ់ងាប់ទេគាត់ឈឺលើក្រែគាត់ខ្លាចងាប់ទៅមិនបានស្ដាប់ធម៌នោះយល់ទេគាត់មិនស្ដាប់ចង់ដឹងទេគាត់ស្ដាប់ចង់បានបុណ្យចុងមានយល់ទេគឺអារម្មណ៍គិតយល់អត់មានទេសម្មាសង្កប្បៈអារម្មណ៍គិតយល់គឺអត់មានអមអារម្មណ៍គិតយល់គាត់ស្ដាប់តែប៉ុន្តែមិនអារម្មណ៍គិតយល់ទេគឺមជ្ឈាសង្កប្បៈទេអត់ដល់ខ្សែវិញ្ញាណទេយល់ទេគឺស្ដាប់នៅលើផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវតអត់អញអញ្ចឹងបានថាវគ្គនឹងអ្នកមានបុណ្យមករែងយកតែសត្វអត់មានអញយល់ទេសត្វអត់មានអញងាប់ទាំងអស់គំចាំមើលវគ្គនេះមានបនចុះមកហើយវគ្គហ្គេមវគ្គនេះមានបនចុះមកហើយគឺភពផែនដីនឹងមានបញ្ហាហើយបើអ្នកមិនបនចុះមកចុះមកជួយសត្វអីរឿងអីទឹកលិចលោកយល់ទេសត្វតធរយល់ទៅក្មួយកុំគិតរឿងទឹកលិចលោកនឹងមិនលិចលោកនឹងរឿងក្មួយឯងរឿងយល់ធัวប៉ិនទឹកដឹងតលិចឲ្យលោកនឹងយល់ទេដំណើររឿងរបស់ក្មួយឯងត្រូវអញ្ចឹងទៅដំណើរអញ្ចឹងក្មួយឯងឲ្យតែគិតរឿងឈៀនហើយរឿងទឹកលេចលោករឿងឈៀនពូនឹងព្រមរសារលោកឬមិនមែនគឺងាប់បដាពូថាឈៀនថ្ងៃនេះហើយមិនបានឈៀនទៅថ្ងៃនោះគ្មានឈៀនអីទេឲ្យតែគិតទៅនឹងគឺងាប់បដាអាសង្ឃលីគិតទៅនឹងជាប់អន្ទាក់ហ្គេមឡើយយល់ទេបើហើយទៅតាមដំណើរណាហើយមានទ្វារមនុស្សចង់ដឹងថាអញព្រមរសារលោកឬអត់ហើយទៅសាប់ធោយល់ទៅដល់ពេលហើយសាប់ធោយល់ទៅហើយដឹងថាអញព្រមម្សិលលោកហើយហើយដឹងថាលោកគេមិនមែនការពិតទេជាហ្គេមហើយដឹងថាមានវគ្គមានអីហើយដឹងខុសដឹងត្រូវយល់ទេល្បិចហ្គេមគឺនៅតែនឹងល្បិចចំណោទគឺនៅតែនឹងបើហើយសម្លឹងមកទៅរឿងឈៀនឲ្យទៅរឿងទឹកលិចលោកហើយអង្គុយមើលថាឈឿនថ្ងៃនេះថាឈឿនថ្ងៃនោះហើយមិនបានទេអត់សាប់ធន់ទេហើយទៅមើលទៅអ្នករមើលឈាមអ្នកអីអីហ្នឹងគឺអត់អាចយល់ធាត់ទេតែមួយក៏គ្មានមកគឺនឹងវិញ្ញាសាប្រឡងណាតែងប់តែហែងទៅតាមដំណើរខុសដំណើរហែងដំណើរត្រូវទៅស្ដាប់ធាត់សិនតើឲ្យយល់អាធាត់នោះសិនបានដឹងថាអញព្រមរសារលោកអត់ហែងផ្លូវកាត់ហ្មងត្រង់មកនេះមើលព្រមរសារលោកអត់មើលល្មិចមើលបានឈាមគាត់ថាបានថ្ងៃនេះថ្ងៃនោះហើយឡើយមិនឃើញបានអូមើលដរិចហ្នឹងខុសហេះយល់ទេ
ដោយហែងបន្លាយទឹកបន្លាយទឹកហែងចង់ឆ្លងកាត់ចេះចង់ឆ្លងឈូសជ្រៅណាហើយហែងចេះតែរោឈើរោអីដាក់ដូចចង់កាត់ណាអត់បានទេក្មួយណក់តវៀងធ្នក់វៀងទៅឆ្ងាយយល់ទេវៀងទៅនោះផ្លូវដើរដាក់កស្ទឹងបានមកចេះវិញយល់ទេតែហែងវាមិនអស់ចិត្តហែងចេះចង់រោអាកាត់នេះងាប់គេមុនហែងច្រើនហើយបើគេទៅបានគេទៅហើយយល់ទេគេទៅរាប់លានកោតអ្នកហើយយល់ទេអត់បានទេបើពុទ្ធសាសនាធរយល់បានស្គាល់តថាគតហើយចង់ស្គាល់ដេរិចហ្មងអត់បានយល់ទេអាចចង់ស្គាល់ដេរិចនោះឲ្យពុទ្ធមានស្គាល់កូនណាស់យល់ទេពីណាថាមិនស្គាល់កូនក៏ខឹងលើយល់ទេកូនអញស្គាល់មិនដល់ពេលចិត្តសោតិវង្គតបានដាក់មានះក្នុងចោលទៅទ្រព្យសម្បត្តិតំណែងទូនទីស្ដាច់នោះលែងជួយខ្លួនឯងបានដល់ពេលអញ្ចឹងស្ដាប់ប្រពន្ធអើយទៅស្គាល់អាចចង់ស្គាល់ដែលរិទ្ធអញ្ចឹងគឺថាងប់ហ្មងហើយមើលពួកទៅតាមទេវទត្តបួសជាមួយប្រពន្ធហើយរឿងអីទៅតាមទេវទត្តនេះថាទេវទត្តប្រពន្ធងប់ហើយអាមើលភ្នែកយល់ទេកុំទូមនុស្សនឹងខ្លួនឯងកលាំងប្រពុតម៉េះសាវៈរបស់ព្រះអង្គម៉េះនៅតែមើលព្រះអង្គស្គាល់ទៅតាមទេវទត្តដល់500អង្គតិចណាស់អីហើយចូលជំនុំយើងអនុប្រធានគណៈបកទៅតាមនេះទៅតាមណាទៅតាមទៅបុវិញ្ចុងនឹងធ្វើម៉េចអញ្ចឹងបានអាខីមនៅបើប៉ែតស្រីផងហើយអ្នកធ្វើសក់អ្នកលាបកញ្ចក់អ្នកធ្វើខ្លួនណាអ្នកសាឡនអ្នកបើកហាងកែសម្ផស្សខ្ញុំចង់និយាយថាម៉េចកែសម្ផស្សនោះខ្ញុំចង់និយាយថាពុលវាពុលណាស់យល់ទេມັນគូវាបានយល់កើតវាចាប់តែមួយគួយឲ្យមើលខ្ញុំហៅថាទឹកលិចលោកវាមកដែរហើយដល់ពេលក្រោយទៀតវាទៅវិញទៅក៏វាថាស្ដាប់ដែរប៉ុន្តែធម្មតាទៅណាប៉ុន្តែវាចាប់មួយវាចាប់ថាពូល្អដល់ពេលថ្ងៃមួយខ្ញុំដេកទៅនឹកឃើញដល់ក្មួយក៏តេឡហ្វូនហៅទាញតេឡហ្វូនមកហៅទេអាគីមមកចការមើលវាចាប់បានគុណពូវាថាពូហៅទៅពូល្អអញ្ចឹងទៅដល់ទៅវាអង្គុយស្ដាប់ទៅថាលេលើដូចឈួតលេលើដូចឈួតប៉ុន្តែវាថាវាក្នុងអារម្មណ៍យល់របស់វាណាវាថាវាឈួតវាអន់វាល្ងងវាថាវាល្ងងវាមិនថាវាចេះទេវាថាក្នុងអារម្មណ៍វាថាវាល្ងងមែនណាពូចេះជាងវាមែនណាដល់ពេលអញ្ចឹងវាចេះស្ដាប់ទៅបានតិចយកតិចបានច្រើនយកច្រើនដល់ពេលវាស្ដាប់យល់វាយំវាថាខ្ញុំយំនឹងពូយំពូដឹងខ្ញុំយំព្រោះអីទេយំព្រោះត្រូវកដោធំណាខ្ញុំត្រូវរង្វាន់ធំពេកខ្ញុំបានកដោធំយល់ទេបើខ្ញុំជាអសាំងលេងខ្ញុំគិតងប់ណាខ្ញុំគិតងប់ខ្ញុំថាចុះហេតុអីបានគេមកអង្គុយស្ដាប់ LDP ស្ដាប់ពូនឹងមកកណោអញ្ចឹងណាខ្ញុំគិតទន់យល់ទៅអន់គិតដើម្បីផ្ដល់ឱកាសឲ្យខ្លួនឯងយល់ការពិតអានោះអត់ទេលេងថាគេនឹងខុសហ្មងពូក៏ខុសអ្នកគ្រប់ត្រួត LDP នឹងក៏ខុសអូយភ្លើនណាខ្ញុំថាភ្លើនណាមើលអាខីមភ្លើសោះប៉ុន្តែភ្លើដឹងខ្លួនថាភ្លើត្រូវដល់ពេលអញ្ចឹងចេះតែគួយស្ដាប់ទៅធ្វើមួនធំ
យល់ដល់ពេលសាំងលេងចេះយើងទៅមានគំនិតតខ្លួនរបស់យើងចេះជឿតាមពូវិញថាទឹកលេងលោកថយនៅរលទៅមុខទៀតអញ្ចឹងអញ្ចឹងថាសម័យពូមួយសម័យប្រពុតមួយគឺពូនឹងប្រពុតនឹងគឺជាព្រះអាទិត្យយល់ទេជាព្រះអាទិត្យឲ្យតែហែងមានតថេផ្សេងពីពូហែងត្រូវតលៈតថេហែងហើយស្ដាប់ពូនឹងជាទៅកុំថាតថេហែងត្រូវពូថាកុំយកហុកណៅពូថាកុំយកអាទស្សនៈផ្សេងគ្នានឹងយកមកអង្គុយក្នុងតុជាមួយគ្នាអានឹងវប្បធម៌អឺរ៉ុបទេយកគ្រប់និន្នាការនយោបាយទាំងអស់មកអង្គុយតុជាមួយគ្នាហើយយើងធ្វើការដើម្បីរកប្រយោជន៍អត្តាខ្ញុំថាទឹកភេទផ្សេងគ្នាហើយអត់បានទេយើងគឺយើងអ្នកចែកគំនិតទៅខាងក្រៅមិនរកប្រយោជន៍ទេយល់ទេហើយបើគំនិតនឹងវាផ្សេងគ្នាថាឲ្យមកអង្គុយតុជាមួយគ្នាមិនកើតរឹងណាស់ទៅយកហុកណៅមកទៅយកអាពុនរាយមកទៅយកអីមកគឺយកមកដាក់ក្នុងគណៈបកហើយធ្វើការងារទៅដើម្បីធ្វើការងារបំរើគណៈបកគណៈបកចែកគណិតអនុប្រធានធ្វើលប់យល់ទេហើយចង់មានដឹងខ្លួនឯងខុសទេមកនិយាយថាពូខុសមកកណោហើយអត់ទទួលក៏មកហើយចុះហែងខុសមកកណោនេះហែងទទួលទេមិនទទួលមួយសោះយល់ទេងប់ទៅតបានវាថាប្រាប់ផងយើងមានក្បាលដែរណាយើងកុំចេះជឿពូហ៎អុយចេះឯងនោះយល់ទេសម័យពូមួយសម័យប្រពុតមួយគឺថាពូហើយនឹងប្រពុតជាព្រះអាទិត្យមកពីហែងមិនស្គាល់មកពីហែងមិនអាចចាប់បញ្ញាគុណចាប់កណ្ណាគុណរបស់ពូបានហ្មងកណ្ណាគុណហែងមើលមិនបាច់មើលពីមុនមកទេគាត់តែមើលឥឡូវហ្នឹងហែងគាត់តែគេនៅផ្ទះជាមួយហែងមួយនៅសឹងបានហើយហែងមើលអញមើលនៅមិនចេះតិចនៅបានសុខសានទាំងអស់គ្នាយល់ទេអានឹងកណ្ណាគុណឥឡូវផងហើយគិតមើលតាំងពីមុនមកហើយបញ្ញាគុណហើយមើលវេទកាមួយមួយមើលនិយាយសតើភាសាសតើពាក្យសំដីបូកហេតុផលយល់យល់ទេពាក្យនៃអារម្មណ៍គិតហេតុផលយល់អានឹងឯងបញ្ញានោះហើយចាប់បញ្ញាអញក៏ឃើញបានដែរបើហើយចាប់បានណាហើយដល់ពេលអញថាអញព្រមរសាលោភ្លឹកគឺគ្រប់ទឹកមកបើហើយចាប់បានហើយពីមុនមកអូអញ្ចឹងបានរឿងចម្លែកខុសគេហើយទៅរមើលបើហើយកាន់តែសាវជ្រឿប្រវត្តិរូបអញហិតអពួកវោះសុនយល់ទេបលីនឹងគេមកសាវជ្រឿថាយើងចៅអឺហិតអហិតអពួកតែសាវជ្រឿទៅយើងសុនយើងអត់មិនចៅបើហើយតែសាវជ្រឿថាអញមិនព្រមសាវរូបហើយរមដែរអញនៅទៅផឹកស្រាដែរអញនៅទៅផ្លាំងផ្លាត់ទៅអីម្ដងអត់មានផ្លាំងផ្លាត់ទេតាំងពីចូលគណៈបកតាំងពីអីទាំងអស់អត់មានផ្លាំងផ្លាត់ទេគាត់ថាសាសនាដាក់តែខ្លួនអញមានសាសនាឬអត់អញអត់ទៀតហើយមើលអត់មានផ្លាំងផ្លាត់អីទេគឺសុទ្ធហ្មងយល់ទេគឺហើយស្គាល់ថាអញជាព្រំនាសាលោកនឹងតែហ្មងពីមុនគាត់តែមិនដាក់ឈ្មោះទេប៉ុន្តែហើយគិតឃើញថាហើយមនុស្សអីខុសគេអញ្ចឹងយល់ទេហើយបានគិតឃើញថាខុសគេវិញហើយដល់ពេលអញថាអញព្រំនាសាលោកហ្មងគឺបំពេញប្រហោងណែធ្លាប់គិតក្នុងមន់យល់ទេហើយបើព្រមរសាលោកស្លាច់ចាអ
ព្រំសាលោកបើព្រំសាលោកហើយពពុតហើយត្រូវទុកជាព្រះទឹកយល់ទេដល់ពេលហែងវិញផ្លូវដល់ពេលហែងវិញផ្លូវគឺថាហែងត្រូវយកព្រះអាទិត្យហ្នឹងជាគោលទោះបីហែងមានអារម្មណ៍ថាកន្លែងព្រះអាទិត្យរះហ្នឹងវាខុសក៏ហែងត្រូវតែមានអារម្មណ៍ឲ្យដឹងច្បាស់ថាគឺព្រះអាទិត្យមិនខុសទេទោះបីហែងមើលទៅឃើញព្រះអាទិត្យតែផ្ទឹងត្បូងណាឃើញអញ្ចឹងក៏ដោយយល់ទេត្រូវតម្លាក់អាទិត្យដៅត្រូវដែលហែងយល់ហ្នឹងណាហើយចេះតែដើរតាមព្រះអាទិត្យទៅហើយដើរតាមព្រះអាទិត្យទៅចេះតែរកគិតណាគិតរកថាអញវិញទៅណាណោះវិញទៅណាណោះយ៉េអានឹងត្រូវហើយអញវិញទៅណាណោះអញវិញទៅណាណោះដល់ពេលរកយូអូអញវិញទៅនឹងតើអានឹងត្រូវបាត់ដល់ពេលហែងដើរតាមព្រះអាទិត្យទៅប៉ុន្តែក្នុងអារម្មណ៍ហែងជឿរកមើលព្រះអាទិត្យខុសហៅខាងព្រះអាទិត្យវិញបើអញត្រូវអានឹងងាប់ហ៎ចាំមើលព្រះទឹកខោធនាព្រះទឹកខោណាដើមជាមួយឯងរហូតប៉ិនព្រះទឹកនឹងខោធនាព្រះទឹកនឹងខោធនាយូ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 ទៅបាត់ថ្ងៃទៅបាត់យល់ទេព្រះទឹកនឹងខោទេអានេះខោមកពីឯងចាំមើលអាគីមើលវាថាព្រះទឹកពូល្អណាស់ពូបញ្ញាណាស់ដល់ពេលអញ្ចឹងល្ងីល្ងើទៅជាងគួយស្ដាប់ទៅស្ដាប់យល់ប្រហែលយកប៉ុណ្ណឹងទៅដល់ពេលយូយូទឹកភ្នែកឈូហ្មងវាថាពូអើយខ្ញុំទឹកភ្នែកហ្នឹងទឹកភ្នែកត្រូវមន់ធំឲ្យតែចេះជាងព្រះអាទិត្យទៅហើយយើងមានបញ្ញារបស់យើងយើងមានក្បាលរបស់យើងយើងមានទស្សនៈរបស់យើងដែរយើងត្រូវតែគិតយើងត្រូវតែគិតអញ្ចឹងហើយប៉ុន្តែហែងចេះបោកហេតុផលអត់ហែងចេះបោកហេតុផលអត់អញនិយាយវាត្រូវហេតុផលណាវាត្រូវស្ដាប់អញឲ្យដឹងថាខុសឬត្រូវយល់ទេអូនិយាយខុសឬត្រូវនេះហេតុផលអញនិយាយត្រូវស្ដាប់អញយល់ទេហើយអញនិយាយទៅបើកពីនោះមើលហែងចុកហើយអញនិយាយសមហ្នឹងមិនទៅបើកពីយល់ទេស្ដាប់អញនិយាយមើលចុកបើពុតត្រាស់មកមានកពីណាហើយមិនដឹងពុតឬមិនពុតយល់ទេស្ដាប់អ្នកនិយាយនោះហើយអានោះថាពេលពូនិយាយយើងក៏មិនទៅអកពីស្គួតទេហើយតបហើយគេបោកហាត់ផលអត់មើលមកកន្លែងមកកន្លែងវាសឡប់អញ្ចឹងហើយវាថាពួកនឹងទាំងអស់នឹងសុទ្ធតែអត់ខួរទាំងអស់ជឿតែពូអត់មានខួរក្បាលឯងអាលិចទឹកងាប់វាត្រូវងាប់មែនណាលិចទឹកងាប់អញថាវិញ្ញាសានឹងវិញ្ញាសាប្រឡងនឹងអាណាមានទ្វាខួរទ្វាមនោចេះគិតហេតុផលគឺថាជាប់អាណាអត់ចេះគិតហេតុផលមើលតាឈាននឹងមើលទ្វាភ្នែកសមតិសច្ចៈមិនបរមត្ថសច្ចៈនេះសមតិសច្ចៈគឺលេចទឹកណាងប់ប្រឡងវគ្គនឹងគឺអញ្ចឹងវិញ្ញាសាយល់ទេតោះហ្នឹងហើយ